បាទសូមជម្រាបសួរស្វាគមន៍មកកាន់កម្មវិធី Freshy Winner វគ្គទី 2 បន្ទាប់ពីលោកអ្នកបានទស្សនាជាមួយនឹងកម្មវិធីវល់វល់របស់ Freshy របស់យើងខ្ញុំដោយតារាកិត្តិយសអំបញ្ញមិញបាទគេថាចប់ទៅគឺយើងឈានដល់វគ្គទី 2 គូទី 2 ប៉ុន្តែយើងខ្ញុំនឹងមានអ្វីដែលពិសេសនឹងជម្រាបជូនដល់ពុកម៉ែបងប្អូនទាំងអស់គ្នានោះគឺ សូមជម្រាបជូននៅដំណឹងពិសេសពីទឹកផ្លែឈើហ្វ្រេស៊ីសម្រាប់ផលិតផលបាក់ដបនៅក្នុងឆ្នាំ2015នេះមានសិស្សឆ្នាំនីតិអេចំនួន108នាក់ក្រុមហ៊ុនទឹកផ្លែឈើហ្វ្រេស៊ីនឹងផ្តល់ជូនកាដូនៅទឹកផ្លែឈើហ្វ្រេស៊ីញ៉ាំពេញមួយឆ្នាំគ្រប់គ្រប់គ្នាសម្រាប់សិស្សឆ្នាំបន្ទុកខ្ពស់ជាងគេ5នាក់ដំបូងនិងទទួលបាននៅកាដូបន្ថែមលែនថប់មួយគ្រឿងពីទឹកផ្លែឈើហ្វ្រេស៊ីសូមបងប្អូនអាចជាស
ដើម្បីធ្វើការបើករង្វាន់ Freshy ស្រឡាញ់ការសិក្សា Freshy ស្រឡាញ់អ្នកបាទសម្រាប់លេខទូរស័ព្ទគឺ071 071 ចា305 305 77 និង 77បាទ77និង77ចុងអញ្ចឹងដូច្នេះបាទលោកបរិននិងរងចាំស្វាគមន៍ចំពោះវត្តមានបងប្អូនដែលទទួលបាននីតិអេទាំង108អ្នកដែលបានបើបន្ទុកនីតិអេនេះឯងហើយជាពិសេសទៅទៀតនោះក្រុមហ៊ុន Freshy សូមអនុញ្ញាតលើកទឹកចិត្តចំពោះបងប្អូនសិស្សានុសិស្សដែលជាប់នីតិអេចា៎បាទនៅពេលដែលបញ្ចប់មហាវិទ្យាល័យបាទគឺថាចូលបម្រើការងារនៅក្នុងក្រុមហ៊ុនទឹកផ្លែឈើ Freshy បាទដោយមានអត្ថប្រយោជន៍បាទអញ្ចឹងភាពអត្ថប្រយោជន៍គឺថាបើសិនជាគាត់ដាក់ពាក្យចូលបម្រើការងារនៅក្នុងក្រុមហ៊ុន Freshy គឺថាគាត់ចូលបានមុនគេតែម្ដងដោយស្វ័យប្រវត្តិអញ្ចឹងដូច្នេះមួយទៀតនោះគឺកម្មវិធី Freshy Winner របស់យើងខ្ញុំសូមអនុញ្ញាតជម្រាបជូនដល់ពុកម៉ែបងប្អូនដែលស្រឡាញ់សុខភាពស្រឡាញ់បុត្រធីតារបស់លោកអ្នកហើយជាពិសេសទៀតនោះគឺសម្រាប់មាតាបិតាដែលបាទគាត់ថាស្រឡាញ់បុត្រធីតាហ្នឹងគឺគាត់ចង់ឲ្យកូនគាត់ញ៉ាំនៅផលិតផលដែលល្អហើយគិតគូរពីបញ្ហាសុខភាពនោះគឺទឹកផ្លែឈើ Freshy ខែនេះគឺជាខែ9បាទថ្ងៃទី20ហើយឥឡូវនេះទឹកចំនួនចាប់ផ្ដើមបើគេថាកើនឡើងដោយសារតែបើមានភ្លៀងខ្លាំងឬក៏ព្យុះពីបណ្ដាប្រទេសជិតខាងធ្វើឲ្យបើប្រទេសរបស់យើងបាទកំដៅកើននឹងទឹកចំនួនបាទលឿនគួរឲ្យកត់សង្កល់បញ្ហាទឹកចំនួននេះនឹងអាចប៉ះពាល់ទៅដល់អាយុជីវិតក្មេងៗតូចៗដែលបាទគាត់អាចទៅលេងទឹកបាទលេងទឹកដល់ពេលអញ្ចឹងគាត់អត់ដឹងឃើញថាម្លងមានម្លងមានអីអញ្ចឹងអាចនឹងគ្រោះថ្នាក់ដល់ជីវិតដូច្នេះសូមមេត្តាដាក់សម្រាប់ឬក៏មេឈើឲ្យធំធំដើម្បីជាកន្លែងសង្កល់ថាកន្លែងនោះមានម្លងកន្លែងនោះជ្រៅបាទដើម្បីកុំឲ្យគាត់មានការគ្រោះថ្នាក់ដល់អាយុជីវិតអញ្ចឹងនេះគឺជាការចូលរួមចំណែកមួយបាទជាជួយដល់ពុកម៉ែបងប្អូនដែលរស់នៅតាមដងទន្លេក៏ដូចជានេះទីកន្លែងដែលកំពុងតែមានទឹកចំនួនបាទចាឥឡូវនេះចូលកម្មវិធីរបស់យើងនៅក្នុងវគ្គនេះយើងនឹងបង្ហាញជូននៅវត្តមានតារាកិត្តិយសផ្នែកនារីវិញម្ដងអញ្ចឹងនឹងថាតើគាត់ជាតារាសម្ដែងជាតារាចម្រៀងឬក៏មានអាជីវកម្មនៅក្នុងសិល្បៈឥឡូវនេះសូមបង្ហាញនៅវត្តមានគាត់ទាំងអស់គ្នាបាទសូមជួយបាទសួរបងចាបាទជម្រាបសួរបាទសួរបងអូយបាទវែងណាស់នៅពេលនេះសម្រាប់បងស្រីបាទដែលជាតារាកិត្តិយសធ្វើកិច្ចស្វាគមន៍ចំពោះវត្តមានពុកម៉ែបងប្អូនដែលកំពុងតែធ្វើការតាមដាននឹងទស្សនាតាមកញ្ចក់ទូរទស្សន៍បាទអឺជំរាបសួរបងប្អូនដែលនៅក្នុងគេហដ្ឋានអឺបាទនៅឯគេហដ្ឋានមិនអីទេមិនអីទេបាទអរគុណច្រើនសម្រាប់អឺលីណាគឺជាតារាពលកថ្មីចានៅក្នុងថ្ងៃនេះតើបងប្អូនមានជំនឿលើចិត្តខ្លួនឯងប្រមាណភាគរយក្នុងការដណ្ដើមយកនៅទឹកប្រាក់4លាន50ម៉ឺន50%ចានៅពេលនេះសម្រាប់50%ទៀត Freshy សូមអនុញ្ញាតជូនដោយការញ៉ាំ Freshy បាទដល់នៅទំនុកចិត្តកាន់តែខ្ពស់សង្ឃឹមថាជោគជ័យឈ្នះគូប្រកួតការវិវៈមុនបាទអញ្ចឹងដូច្នេះបន្ទាប់ពីសួរថា50%នេះហើយគឺឈានមកដល់បាទដៃគូប្រកួតតែម្ដងចាសម្រាប់ friend នៅក្នុង Facebook ដែលជាអ្នកមកប្រកួតជាមួយនឹងបងអូនសូមអញ្ជើញមើលរូបថតទាំងអស់គ្នាបន្តិចសិនបាទដៃគូប្រកួតចាយើងសូមបង្ហាញជូននៅរូបភាព friend នៅក្នុង Facebook មានឈ្មោះថាផុស5ម៉ាម៉ូដែលទទួលបានការ like 7135 like បាទអូទទួលបានការ like ច្រើនមែនតើបាទសូមអនុញ្ញាតបង្ហាញវត្តមានបាទបាទជម្រាបសួរបាទឈ្មោះលោកកាងណាមកធម្មតាអីយ៉ាសង្ហារបស់គេអរេមិនអាទិត្យនេះមកដូចរៀងក្មេងបាទទុកឲ្យគ្នាមានអនាគតផងបាទ
នៅពេលនេះសូមអនុញ្ញាតសួរដល់បងប្រុសបន្តិចថាតើឈ្មោះនាមត្រកូលពិតប្រាកដតើមានឈ្មោះអ្វីដែរបាទខ្ញុំឈ្មោះភិរមភិរមបាទអញ្ជើញមកពីខាងណាដែរមកពីខេត្តកំពង់ចាមជាការលើអូនៅកំពង់ចាមជាការលើបាទពួកម៉ាក់គ្នាអីមិញស្គាល់គ្នាអូស្គាល់គ្នាទៀតណោយផលណាស់មកយកលុយទី2សម្រាប់បងប្រុសចាតើ Freshy មួយណាដែលបងចូលចិត្តញ៉ាំជាងគេ Freshy ក្រូច Freshy អីគេ Freshy ក្រូចអូមិនលឺ Freshy ស្រូវចង់កំតន់អាចសួរឲ្យញ៉ាំ Freshy ក្រូចសិនអញ្ចឹងអូញ៉ាំ Freshy ក្រូចបន្តិចសិនអញ្ចឹងនឹកអឺបាទសូមជើញស្គាល់គ្នាទៅវិញទៅមកនឹកគេបញ្ញាប់បញ្ញាប់ជាងទីកោទៀតនេះដូចធំអៀនច្រើនដល់ពីនេះសម្រាប់អូនប្រុសមានចំនួនលើចិត្តខ្លួនឯងប្រហែលភាគរយ 30% បងតិចមែនលោក 30% ធ្លាក់បាត់ហើយសង្គមនេះសង្គមអស់ចាតិចទេសុខចិត្តចាញ់ហ្មងហ៎បាទអឺបាទទៀតនៅនឹងតោះឈប់សួរតែហ្មងតើនៅពេលនេះសូមអញ្ជើញទូរទស្សន៍ជនពុកម៉ែបងប្អូនជួបជាមួយនឹងការប្រកួតតែម្ដងបាទសូមអញ្ជើញចាអរគុណតានសម្រាប់ការបោកប្រាក់នៅក្នុងវគ្គទី2នេះសូមឲ្យដារាកិត្តិយសផ្នែកនារីជ្រើសរកយកមួយផ្នែកដែលយើងមាន Freshy Make Plap Pes Freshy ទឹកសណ្ដែកនិង Freshy ក្រូច Freshy ទឹកសណ្ដែកបង Freshy ទឹកសណ្ដែកចាំរៀងភ័យមកអញ្ចឹងបើកឲ្យបានរៀងមានទំនុកចិត្តបន្តិច10000រៀលអាយ៉ា10000រៀលធ្វើម៉េចបើផ្ដួលសរ៉ែនៅបានបាទតោះសរ៉ែរត់ខ្វល់ហើយឡើយអរអ្នកកំពុងចាំសូមជ្រើសយកមួយផ្នែក Freshy Make Plap Pes Freshy ទឹកសណ្ដែកនិង Freshy ក្រូចយក Freshy មកតែពីមិចបាក់ណាស់ពីមិចឲ្យ10000ណែថាអត់តែស្អាតសូមជ្រើសយកមួយផ្លាក Freshy ក្រូចបង Freshy មិចទាំងអស់ហ្មងអត់មានយករហូតយកក្រូចមែនហ៎វគ្គមុនអត់ភ័យហ៎ក្រូចអូហូយក្រូចហ្នឹងមែនអត់តែបងសរ៉ែនិយាយត្រូវមែនណាលើបងស្រីយើងនៅសល់ពីរផ្លាក់ទៀតសូមជ្រើសយកមួយផ្លាក់អឺតោះសណ្ដែកបងទឹកសណ្ដែកចាបង្ហាញជូន20000រៀលខ្ញុំគេបានមកខ្ញុំសប្បាយចិត្តមែនបាទចាឥឡូវនេះអ្នកកំពុងចាំសូមជ្រើសយកមួយផ្លាក់ Freshy ទឹកសណ្ដែក Freshy ទឹកសណ្ដែកអរគុណតាន់អូហូយឥឡូវនេះយើងមានអត្ថប្រៀបដើម្បីជ្រើសយកមួយផ្នែកទៀតនៅសល់ Freshy ក្រូចនិង Freshy មិចផ្លែប៉េះយក Freshy ក្រូចអត់ខ្លាចទៀតយកតែក្រូចហ្នឹងពីមន្ទីរអើឥឡូវនេះដល់ពេលស្អីស្អាតជ្រើសម្ដងមាន Freshy មិចផ្លែប៉េះ Freshy ទឹកសណ្ដែកនិង Freshy ក្រូច Freshy មិច Freshy មិចផ្លែប៉េះដូចមានអារម្មណ៍ឮសំឡេងណាគេថាប៉េះប៉េះពីក្រុមសម្រាប់លីណាតើប្អូននៅជាអ្នកខេត្តក្រុងណាដែរស្រុកកំណើតនៅម្ពិញបងនៅម្ពិញហ៎ចាស្អីស្អាតឥឡូវនេះបង្ហាញជូនអូមែនប៉េះមែនឃើញទេអូនតើអស់ពីទស្សនិកជនមួយហ្នឹងហ្មងតែឥឡូវនេះសូមជ្រើសយកមួយផ្លាក់ទៀតយកខូចវិញបងកុំចាញ់ក្រាបគេបង្ហាញជូន80000រៀលបាទមិនលឺថាគាត់តែប៉េះប៉ែយកប៉េះតាមទៀតឥឡូវនេះអ្នកកំពុងចាំ Freshy Make Plap Pes Freshy ទឹកសណ្ដែកនិង Freshy ក្រូចយកទឹកសណ្ដែកទៀតបងយកគេទឹកសណ្ដែក Freshy ទឹកសណ្ដែកបាទសម្រាប់បងប្រុសបាទនៅខាងចកាលើទៅនៅម្ដុំណាម្ដុំណាអូនអើបើបាទនិយាយដល់នៅខាងស្ពឺនៅខាងស្ពឺបាទបាទអូនៅខាងជាមួយបងអូនស្រីវគ្គមុនណោះបាទចាឥឡូវនេះបង្ហាញជូន80000រៀលដូចគ្នាអូហូហើយឥឡូវនេះឥឡូវនេះជាដល់ផ្លាក់100000រៀលស្រីស្អាតសូមជ្រើសយកមួយផ្លាក់ដែលយើងមាន Freshy មិចផ្លែប៉េះ Freshy ទឹកសណ្ដែកនឹង100000អូន100000យ៉ា100000អោះតែស្រ័យនៅស្គៀមបាត់ខ្ញុំកាត់លុយលើបាទបាទអូនធ្វើការជ្រើសកុំខ្វល់ក្រូចបងក្រូចចុះក្រូចមែនណាយកក្រូចមែនខុសវាយបងឯងហ្មងអាយ៉ា100000រៀលបាត់អត់លុយអូយ៉ាយ៉ាតោះមកនៅពេលនេះសម្រាប់បងប្រុសឱកាសរបស់បងអូនហើយ Freshy មិចផ្លែប៉េះ Freshy ទឹកសណ្ដែកនិង Freshy ក្រូចយកទឹកសណ្ដែកទៀតបងទឹកសណ្ដែកទៀតណាអូន Freshy ទឹកសណ្ដែកចាយលុយនេះបងមកទឹកដែកឲ្យអីណាបាទអញ្ចឹងយកទឹកដែកហ្នឹងណា100000រៀល100000រៀលអូយេបាទអ
អបអរសាទរបងបានទឹកប្រាក់100,000បាទសម្រាប់បងប្រុសមកពីខាងបាទចាសេះស្បៃចាអឺផ្សារផ្សារស្ពឺណាបាទអរគុណច្រើននៅពេលនេះយើងខ្ញុំសូមអនុញ្ញាតបោកបន្ទុកបន្តិចសិនមុននឹងធ្វើការប្រកាសលទ្ធផលថាតើតារាកិត្តិយសឬក៏ friend នឹងទៅបបាយឯកតកម្ម checkpoint ពីកម្មវិធីសូមអនុញ្ញាតសម្រាប់ replacement បាទ